ម៉ារីសនមិនឆ្អល់ចំបោះយកមកយ៉ាងណាគងគងគងមិនវត្តឡាសាពេនៅកន្លែងណាអត់សោះសាពេនោះសាពេសាពេសាស្មីមកថាច្បាស់មកសាពេសាពេសាតាម៉ារីសនម៉ារីសនតេម៉ារីសនតេម៉ារីសនតេមេរណំតាំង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 វិតាំងហេយីវិតាំងយៈថាយៈថាយៈថាមិនយៈថាកម្មាំងកម្មាំងកាក់មីសនកាក់មីសនកាក់មីសនតេកាក់មីសនតេកាក់មីសនតេបញ្ញាបបញ្ញាបបញ្ញាសិនទៅបញ្ញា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 ប៉ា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 ផាលូបកាផាលូបកានិរិយងនិរិយងប៉ាប៉ាកម្មន្តាប៉ាប៉ាកម្មន្តាបញ្ញាកម្មាបញ្ញាកម្មាចៈសុគតង ចៈសុគតង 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 លោកម៉ាក់ម៉ាក់បាក់កូនម៉ាក់រីសាពេសាតាសាតាមរិសន្តិមរិសន្តិមរណតាំងហេជីវតាំងយថាកម្មាំងគិមិសន្តិបញ្ញាបាបបលុបកាអាមួយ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 បញ្ញាថាបញ្ញាថាបញ្ញាមើលបញ្ញាបញ្ញាបបបបបបអើប៉ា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 ខ្ញុំមិនចោលឲ្យចំមកដឹងឯណាប៉ាប៉ានៅកន្លែងណាប៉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 ាផាលូផាលូប៉ាគៀប៉ាប៉ាលូប៉ាគៀផាលូប៉ាគៀថាចំមកផាលូប៉ាគៀផាលូប៉ាគៀនិរិយងនិរិយងប៉ាប៉ាប៉ាកម្មន្តាប៉ាប៉ាកម្មន្តាបញ្ញាកម្មាចាក់សូកេតឹងសាទីសាពេសាពេសាតាសាតាម៉ារីសនម៉ារីសនម៉ារីសនតេម៉ារីសនតេម៉ារីសនតេមេរណាំងមេរណាំងតាំងមេរណាំងតាំងមេរណាំងតាំងហេជីវតាំងហេជីវតាំងយៈថាយៈថាកម្មាំងកម្មាំងគិមីសនតេគិមីសនតេគិមីសនតេបញ្ញាបញ្ញាប៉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 ាផាលូប៉ាគៀផាលូប៉ាគៀផាលូប៉ាគៀផាលូកាគៀហេផាលូប៉ាគៀផាលូប៉ាគៀផាលូប៉ាគៀនិរិយងនិរិយងនិរិយងប៉ាប៉ាកម្មន្តាប៉ាប៉ាកម្មន្តាប៉ាប៉ាកម្មន្តាបញ្ញាកម្មាបញ្ញាកម្មាចៈសុគតិងចៈសុគតិងចៈសុគតិងមរណន្តាំងមរណន្តាំងហេជីវិតមីសន្តិកមីសន្តិ